ទួស្តីបងប្អូនគ្នាបាទឥឡូវខ្ញុំមកមើលឡានបើកលើស្ពានបងប្អូនគ្នាបាទសើបេអងធំធំខ្លាំងមែនតែនបាទនោះក្បេអងណាបាទហើយយើងនៅកាប់ដីដាក់ឡានផ្សេងផ្សេងទេបាទអេស្កាវ៉ាទ័រយើងមានចំនួន3បាទបេអងមានចំនួន2ហើយនេះកានិកាឥឡូវយើងទៅកាប់បើកឡានរបស់អ្នកគ្នាទៅតោះឥឡូវយើងទៅកាប់បើកឲ្យផុតស្ពានទៅបាទព្រឹមក្បាក់ដៃក្រមធ្វើអីបើកស្រួលមកនោះហើយវិញមែនតែនបាទតោះឥឡូវទៅកាចាក់ដីនៅនេះនេះនៅនេះនៅកតុយស្ពាននេះបាទនៅចុងស្ពាននេះតោះឥឡូវញ៉ែមកឲ្យទឹតទឹតទឹតបាទឥឡូវទៅកាប់បាសវ៉ាវច្រើនមែនតែនមកម្លាននេះបាទអូអេមសែមមកបាទតោះឥឡូវយើងដាក់ដីស្មារបាទឥឡូវបើកឡានទឹកនឹងសិនហើយតោះទុកឡាននឹងសិនបាទយើងទៅបើកឡានមួយទៀតបងប្អូនទាំងអស់គ្នាតោះឡានមកទៀតហើយចុំយ៉ាហើយសើស្ពានបងប្អូនទាំងអស់គ្នាបាទតោះឥឡូវយើងបែនមកអូហូចសើបីអងបាទហុយដីជុកតែម្ដងបាទតោះឥឡូវយើងទៅការទុកឡាននៅកន្លែងហ្នឹងទៅតោះឥឡូវទំរៀបឡានស្រួលមកបាទយ៉ាឡានទំរៀបគ្នាតែម្ដងបាទតោះឥឡូវយើងទៅកាប់ដីដាក់ឡានទូចទូចហ្នឹងបងប្អូនទាំងអស់គ្នាបាទតោះឥឡូវអេស្កាវ៉ាទ័រពងកាប់ដីហើយអូពេញមួយបងប្អូនទាំងអស់គ្នាបាទឥឡូវដាក់មួយនេះមួយទៀតមិនមកដាក់ទូចទូចផងសុំយ៉ាឡាននេះបាទ4គ្រឿងទូចទូចបាទតោះឥឡូវទៅកាប់បើកហ่ะបើកមួយណាក៏បានដែរបាទឥឡូវបើកឡើងស្ពានមកអឺក្លាប់មួយបាត់បងប្អូនទាំងអស់គ្នាបាទចប់យ៉ាហើយនោះនេះបើកផុតមកបាទឥឡូវទៅកាប់បែនមកព្រឹមបាទបើកទៅវិញក៏បានដែរមកបើកទៅវិញទៀងស្គើបងអូនតោះតោះមន់ចង់មកលេងឡានដែរបងប្អូនទាំងគ្នាបាទអូខេបានសល់2គ្រឿងទៀតអូតើតើអូយអូគឺស្ពានតងបងប្អូនទាំងគ្នាទៅកាប់បែនចុះមកអូខេបាទលើបែនចុះមករួចហើយយើងបើកទៅវិញបងប្អូនទាំងគ្នាបាទហូអាចោកនេះ2គ្រឿងចាំតាសសមកឡានទៀតបាទតឹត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 ណោះរុញអូក្លាប់ទៀងអីដែរតាអីតាបាញ់ទៅមុខទៀតបាញ់មកបងប្អូនគ្នាតាឡើងចាយទៅវិញតឹតតឹតតោះអាយក្លាប់រហូតបាទទៅដាក់ឡានហ្នឹងរួចយើងបងប្អូនគ្នាបាទតោះឥឡូវគាត់កំពុងតែដាក់ម្លានទៀតហើយដាក់ពីរឡានអាទូចមួយអានឹងមួយបងប្អូនគ្នាតោះអូខេតោះប៉ុណ្ណឹងបានហើយតោះឥឡូវយ៉ាយទៀតហើយបាទបាំម្ដងទាំងពីរក៏បានដែរបាទមកជើងទៅរួចហ្មងបងប្អូនទាំងគ្នាដឹកទៅហ្មងបាទអេមសែមខ្លាំងមែនតែនបាទតរោធ្លាក់ស្ពានទៅលើស្ពានទូចហ្មងបាទអត់មានប្រកាន់ដៃស្ពាននេះតាបាទឥឡូវយើងមកដល់គូដៅហើយយើងទៅកាប់បាសមកបាសម្លានហើយយើងបាសម្លានទៀតបាទអូខេតាលើបាក់ទៅវិញដឹកទៅវិញបាទហ្នឹងហើយបងប្អូនយើងចាក់ស្ពានដល់ប៉ុណ្ណេះថ្ងៃនេះបាទហ្នឹងហើយហើយវីដេអូយើងក៏មានតែប៉ុណ្ណឹងទេបងប្អូនទាំងអស់គ្នាបើពេញចិត្តកុំភ្លេច like subscribe អ្នកមួយផងដើម្បីទទួលវីដេអូថ្មីថ្មីល្អល្អបាទជារៀងរាល់ថ្ងៃបាទជួបគ្នានៅវីដេអូក្រោយទៀតបាយបាយបងប្អូនទាំងអស់គ្នា